នេះបានចូលរួមជុំជាមួយគណៈកម្មការទី2នៃរដ្ឋសភាមានការដឹកនាំដោយរដ្ឋជាយានចំពោះដំណើរច្បាប់របស់គណៈបកសមាជិកពីមនុស្សពាក់ព័ន្ធទៅនឹងការកំណត់ប្រាក់ឈ្នួលនិងប្រាក់បៀវត្សបកបារមាហើយការប្រព្រឹត្តថ្ងៃនេះមានការប្រជុំពីម៉ោង8ម៉ោងខាងគណៈកម្មការរដ្ឋសភានឹងមានតំណាងគណៈកម្មការទាំងអស់ទាំង9ចូលរួមហើយក្នុងនោះក៏មានក្រសួង3តំណាងក្រសួង3ដែលមកចូលរួមមានក្រសួងវិសាធារណៈមានក្រសួងសង្គមកិច្ចនិងក្រសួងការងារហើយការប្រជុំទើបចប់អំបញ្ញនេះជាខ្លឹមសារសរុបគឺគណៈបកប្រជាជនឬក៏សភារដ្ឋសភានេះបានបដិសេធមិនទទួលយកដំណើរច្បាប់របស់យើងខ្ញុំនឹងទៅពិនិត្យដើម្បីឲ្យសភាអនុម័តទេតាមដែលខ្ញុំទទួលបានគឺអ្វីដែលជាការសង្ខេបបែបដំជាយាបគឺមាន7ចំណុចដែលគេមិនទទួលយកបានទី1គឺថាអ្វីដែលជាសំណើរបស់យើងខ្ញុំក្នុងការដំឡើងប្រាក់ខែអន្តរការយ៉ាងតិច1លានរៀលនិងប្រាក់កម្រៃរបស់កម្មករ150នេះគឺខុសពីក្រិតក្រមទីផ្សារសេរីហើយបើគេអនុវត្តតាមនោះនឹងឈានទៅដល់ការអនុវត្តសេដ្ឋកិច្ចផែនការវិញនេះជាចំណុចមួយដែលចម្លែកពីព្រោះប្រទេសថៃក៏មានការកំណត់ប្រាក់កម្រៃប្រាក់ខែបកបារមាដែរហើយប្រទេសថៃជាប្រទេសដែលមានទីផ្សារសេរីបំផុតនៅពេលដែលនិយាយជាមួយគ្នានេះក៏យើងឃើញថារាជរដ្ឋាភិបាលក៏បានកំណត់ថ្មីនេះដែរ$80ក៏ជាប្រាក់កម្រៃបកបារមាសម្រាប់កម្មករដែរតែតម្លើងពី$61ចំណុចទី1នេះហាក់ដូចជានិយាយជន់កែអត់មានការបញ្ជាក់ច្បាស់លាស់ថាការកំណត់ប្រាក់កម្រៃប្រាក់ខែនេះវាផ្ទុយអំពីគោលការណ៍ដឹកក្រមនៃទីផ្សារសេរីអត់មានដូច្នេះជាការមួយនិយាយបណ្ដាទទួលយកបានទី2ក៏បាននិយាយថាបាលបានគិតពីរឿងប្រាក់ខែតាំងពីយូរហើយតាំងពីឆ្នាំ1998មកហើយការអនុវត្តនឹងគឺត្រូវយកទៅតាមក្រិតក្រមអន្តរជាតិហើយមិនត្រូវចំណាយឲ្យលើសពី40%នៃការចំណាយចរន្តនៃថវិកាជាតិទី3បានបញ្ជាក់ថាបាលបានកំណត់ដំឡើងរាល់ឆ្នាំ20%ហើយទី4ថាការរៀបចំដំឡើងប្រាក់ខែរបស់មន្ត្រីរាជការនេះត្រូវឲ្យស្របទៅតាមកំណើនសេដ្ឋកិច្ចទី5ក៏ថាកម្មវិធីនយោបាយគណៈបកប្រជាជនមិនបានកំណត់អំពីការដំឡើងប្រាក់ខែទេដូច្នេះវាផ្ទុយអំពីគោលនយោបាយគណៈបករបស់គាត់ទី6ក៏ថារដ្ឋខ្លឹមសារដែលជាសេចក្តីស្នើច្បាប់របស់ខ្ញុំនេះគឺមានលក្ខណៈជានយោបាយប្រជាពិធដ្ឋរបស់គណៈបកដែលមិនអាចឲ្យយកទៅអនុវត្តបានទី7ចុងក្រោយគាត់ថាយោងតាមប្រការ24នៃបទជាតិនៃក្នុងរដ្ឋសភាតាមខ្ញុំគាត់ត្រាមកមិនច្រឡំទេគណៈកម្មការចិនត្រៃបានឯកភាពច្រានចោលដំណើរច្បាប់ស្តីពីការកំណត់បកបារមានៃប្រាក់បៀវត្សនិងប្រាក់កម្រៃវាចោលក៏ប៉ុន្តែក៏យកនៅសំណើនេះជាមូលដ្ឋានសម្រាប់ឲ្យរាជរដ្ឋាភិបាលនោះទៅពិចារណាទៅខែក្រោយចឹងនេះជាលទ្ធផលនៃការប្រជុំព្រឹកនេះហើយសូមជម្រាបដែរខ្ញុំក៏បានពន្យល់ហេតុផលដែលនាំទៅដល់ការស្នើសេចក្តីព្រាងច្បាប់នេះពួកខ្ញុំអាចបានស្មានដែរថារាល់ការទាត់ចោលសំណើរបស់យើងខ្ញុំជាតំណាងរាស្ត្រនេះសុទ្ធតែមានការរើសអើងដោយគណៈបកកណ្ដាលអំណាចចេះតែចោទប្រកាន់ថាជាការស្នើដើម្បីចំណេញនយោបាយបែបនេះបែបនោះក៏ប៉ុន្តែជាគោលការណ៍គឺយើងបានពន្យល់ហេតុផលជាមូលដ្ឋាននៃការស្នើសុំរបស់យើងពាក់ព័ន្ធទៅនឹងកម្មករ$150ខ្ញុំបានពន្យល់អ្នកដែលចូលរួមជុំព្រឹកមិញយ៉ាងច្បាស់ណាស់ថាយើងបានធ្វើការប្រៀបធៀបនៃទឹកប្រាក់កម្រៃកម្មករនៅក្នុងតំបន់ជាមូលដ្ឋានដែលក្នុងនោះយើងឃើញហើយមានការពិនិត្យទៅលើប្រទេសជិតខាងយើងមានប្រទេសថៃដែលប្រាក់បកបារមាកម្មករគឺមាន$300ប្រទេសវៀតណាមគឺមាន$175ហើយប្រទេសឡាវសម្បីតែប្រទេសឡាវនោះក៏មានចំនួនទឹកប្រាក់នោះជាង$70ទៅហើយអានេះបើយើងប្រៀបធៀបទៅនឹងប្រាក់កម្មករយើងសប្តាហ៍ថ្ងៃដែលមានតែ61មួយវិញទៀតយើងបានជម្រាបគាត់ថាកម្មកររបស់យើងនោះគឺលោកមានការលំបាកក្នុងជីវភាពជាងប្រទេសជិតខាងដោយសារតម្លៃទំនិញដោយសារថ
ថ្លៃធ្វើដំណើរដោយសារថ្លៃព្យាបាលជំងឺដោយសារថ្លៃស្នាក់នៅរបស់ពលរដ្ឋខ្មែរនោះធ្ងន់ធ្ងរជាងប្រទេសជិតខាងជាច្រើន